អ្នកស្រីកឹមស្រីមុំសិល្បករធ្វើខ្មុកស្មាច់បន្ទុំលើគ្រឿងអលង្ការបានចំណាយពេលជាច្រើនឆ្នាំក្នុងការថែរក្សានៅសិល្បៈផលិតខ្មុកស្មាច់ដោយមើលឃើញថាការងារនេះជាការងារមួយដែលអាចរកប្រាក់ចំណូលបាននៅផ្ទះពិសេសនោះគឺអាចជួយថែរក្សាវប្បធម៌អភិរក្សសិល្បៈនេះឲ្យបន្តរស់រានមានជីវិតខ្មុកស្មាច់នេះវាជាសិល្បៈមួយដែលប្រាក់ធ្វើពីក្រដាស់ហើយនឹងដីសពនិមិត្តដើម្បីយើងយកវាមកផ្សំផ្គុំគ្នាធ្វើជាបង្កើតបានជាខ្មុកស្មាច់ដូចខាងក្រោយអញ្ចឹងមានសិលឹកមាសមានដីសពនិមិត្តមានក្រដាស់ហើយរូបខ្លះគឺយើងប្រើជាក្រដាស់លាយជាមួយបាយម៉ានបែបស្មាច់វាហើយបន្តមកទៀតយើងបន្តក្បាច់តែងក្បាច់តែងអីអញ្ចឹងអ្នកស្រីស្រីមុំបានប្រាប់ឲ្យដឹងថាទីផ្សារផលិតខ្មុកស្មាច់ដែលអ្នកស្រីតែងទទួលបានបច្ចុប្បន្នគឺគ្រឿងលម្អខ្លួនបែបបុរាណប្រណិតនិងឧបករណ៍ប្រើប្រាស់ក្នុងការសម្ដែងល្ខោនខោលជាដើមអ្នកស្រីលើកឡើងបន្តថាសិល្បៈនេះការច្នៃម៉ូដឬបង្កើតអ្វីផ្សេងៗគឺអាចធ្វើចេញឡើងដោយភាពច្នៃប្រឌិតរបស់សិល្បករមុខស្មាច់នឹងមានដូចជាមុខសម្រាប់ពាក់រួមល្ខោនខោលហើយនឹងគ្រឿងលម្អសម្រាប់តុបតែងជាលម្អខ្លួនបែបដូចជាមកុដអប្សរាមកុដនាងក្បាំងចងតាជាសរងកក្បាត់ទ្រូងស្នាប់ដៃហើយនឹងក្បាត់ចកេះដូចយើងធ្វើភាគច្រើនដូចវាកៅដូចក្បាត់ចកេះហ្នឹងហ្នឹងហើយវាពីយើងធ្វើវាខ្មុកស្មាច់ហ្នឹងមានតែប៉ុណ្្នឹងហើយនឹងមួយទៀតបើយើងអាចធ្វើជាតោកបានធ្វើជាតោកធ្វើជាសាជីក្របអីអញ្ចឹងហ្នឹងក៏យើងអាចធ្វើបានដែរខ្មុកស្មាច់នេះទៅគឺអាចធ្វើបានច្រើនខ្ញុំទទួលបានការងារវាធ្វើជាផ្កាសម្រាប់ដាក់ជាកាដូក្នុងកម្មវិធីវិធីការអីអញ្ចឹងអញ្ចឹងវានោះគឺធ្វើបានច្រើនឲ្យតែយើងច្នៃការងារហ្នឹងគឺយើងច្នៃបាននេះតោកនេះសម្រាប់ខ្ញុំធ្វើតែខ្ញុំធ្វើអត់ទាន់ហើយតោកយើងយកមកអញ្ចឹងយើងខាត់វាសិនយើងខាត់វាហើយបន្តមកទៀតបានយើងលាបថ្នាំវាហើយបានយើងបំទុំក្បាច់បន្តមកទៀតយើងសម្រេចគឺយើងបិទមាសហើយសម្រេចហើយអានអត់តាន់ហើយធ្វើឲ្យគេសិល្បកររូបនេះអះអាងថាកាលពីដើមឡើយសិល្បៈខ្មុកស្មាច់នេះពុំសូវទទួលបាននឹងការគាំទ្រច្រើនប៉ុន្មានទេទើបតែពេលអ្នកស្រីចាប់ផ្ដើមច្នៃឈុតគ្រឿងលម្អខ្លួនមួយសម្រាប់ឲ្យ Miss Universe ទើបទីផ្សារនៃសិល្បៈខ្មុកស្មាច់នេះក៏ចាប់ដើមរៀបឡើងដូចឥឡូវចាប់ដើមរៀងចម្រើនរៀងច្រើនធ្វើអត់តាន់ឲ្យគេផងថាបើកាលដំបូងរៀងអត់សូវមានឯមួយមួយតែឥឡូវតាំងពីខ្ញុំធ្វើឈុតឲ្យ Miss Universe ឆ្នាំមុនហើយទៅឥឡូវល្បីច្រើនវាការងារមករហូតធ្វើអត់តាន់ឲ្យគេហើយការងារនោះមួយទៀតមានចង់រកគេជួយតែគេអត់សូវមានគេចង់ធ្វើអញ្ចឹងចង់ធ្វើម្នាក់ឯងអញ្ចឹងរៀងពិបាកដែរគឺពីឆ្នាំគេតាក់តងមកគេតាក់តងឲ្យយើងធ្វើខាងបងគេតាក់តងធ្វើបែបមកុដវាមកុដជ័យរមន៍ឬមួយក៏ឈុតទេវតាឆ្នាំថ្មីអីអញ្ចឹងទៅហើយវាមកុដសម្រាប់ពួកតួនៃរោងទូអីអញ្ចឹងណានាងនាគនាងអីអញ្ចឹងទៅវាមិនទៅឲ្យមកុដវាតែមុននឹងគាត់កំងគាត់ឲ្យយើងក៏សួរយើងដែរថាធ្វើម៉ូតនេះដាក់អាម៉ូតនេះអីត្រូវអីអត់អញ្ចឹងណាអញ្ចឹងយើងរៀបជួយខមមិនប្រាប់គាត់អញ្ចឹងទៅគាត់ធ្វើតាមយើងបងពីចាំគាត់មកយើងទៅកូនកាគាត់ចាប់ដាក់ចាប់ឆាយគាត់ដាក់មកុដនេះជាមួយសរងកនេះអីចឹងគាត់ចាចាប់ឆាយទៅពេលយើងខមមិនឲ្យគាត់ចឹងទៅគាត់ធ្វើតាមយើងទៅក្នុងរយៈពេល3ឆ្នាំដែលអ្នកស្រីចាប់ដើមចាប់ការងារជាអ្នកធ្វើខ្មុកស្មាច់បន្ទុំលើគ្រឿងអលង្ការគឺអ្នកស្រីបានបង្កើតនៅពុំសម្រាប់ប្រើប្រាស់ដោយខ្លួនឯងដោយចម្លងចេញពីក្បាច់របស់ខ្មែរសត្វសាទដែលមាននៅតាមជញ្ជាំងប្រាសាទនានាពុំភិកចានប្រើប្រាស់ខ្ញុំប្រៃខ្ញុំគាត់អ្នកគូរូបអញ្ចឹងគាត់ស្រាយជ្រាវវាក្បុំពុំនឹងយកមកពីវាគាត់ទៅចូលស្រាយជ្រាវតាមចម្លាក់ថ្មតាមចូលសារបន្ទីចូលអីចឹងហើយគាត់មើលមកទៅគាត់យកមកគាត់គូឲ្យខ្ញុំទៅគាត់អង្គុយឆ្លាក់អង្គុយអីក្បាច់ខ្លួនឯងតម្លៃនេះទៅគឺពុំទាំងអស់គឺខ្ញុំតម្លើងខ្លួនឯងព្រោះឯងពុំវាមានវាផ្កាតែមុខមួយមុខមួយចឹងទៅខ្ញុំប្រើតែម្នាក់ឯងចឹងតន់ហើយពេលទៅយើងតែងណាយើងតែងបានពីពុំខ្ញុំប្រើរងថ្ងៃមានតែប៉ុណ្្នឹងផ្កាអស់ហ្នឹងយើងមើលវាតាមចម្លាក់តាមអីចឹងណាយើងយកមកយើងឆ្លាក់តាមហ្នឹងទៅគាត់ថាវានៅលើចម្លាក់ហ្នឹងវារឿងធំធំតែពេលយើងយកមក
តែងតុបតែងលើមកុដតុបតែងលើគ្រឿងលម្អអស់ហ្នឹងទៅយើងឲ្យធ្វើរឿងទូទូសម្រាប់តែងបានអញ្ចឹងអានេះពុំកោពុំអីហ្នឹងនេះទាំងអស់មានតែប៉ុណ្្នឹងហើយយើងតែងបើនិយាយពីក្បាច់នេះនៅច្រើនទៀតតែអត់ទាន់មានពេលធ្វើវាព្រោះលើការងារហ្នឹងវាច្រើនគេកំងច្រើនទៅផ្អាយើងប្រើក្បាច់តែប៉ុណ្្នឹងសិនទៅថាបើតាមក្បាច់មានច្រើនទៀតអត់ទាន់អស់ទៅចុងក្រោយខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់ងាកមកជួយគាំទ្រសិល្បៈខ្មុកស្មាច់ទាំងអស់គ្នាឡើងវិញព្រោះអីសិល្បៈនឹងវាសឹងតែបាត់បង់ហើយហើយវាចង់ឲ្យអាសិល្បៈខ្មុកស្មាច់នឹងឲ្យវារីកដុះដាលរស់រានឡើងវិញឲ្យសុខសាយអញ្ចឹងណាចាឲ្យដើម្បីណាមួយចង់ឲ្យកូនខ្មែរយើងចំណងក្រោយបានស្គាល់ព្រោះអីកូនខ្មែរយើងខ្លះអត់ស្គាល់ទេនិយាយរឿងខ្មុកស្មាច់ហ្នឹងគឺគាត់អត់ស្គាល់ហ្មងអញ្ចឹងចង់រៀបចង់ឲ្យគាត់ជួយគ្រប់គ្រងបន្ថែមទៀតដើម្បីឲ្យវាកាន់តែរីកចម្រើននិងរស់រានឡើងវិញ